ប្រព័ន្ធ MS នេះគឺយើងបានដាក់ឲ្យអនុវត្តរយៈពេល7ឆ្នាំមកហើយតែដែលយើងអនុវត្តពេញលេញសម្រាប់ប្រព័ន្ធនេះគឺឆ្នាំ2017ការអនុវត្តឲ្យដៃយើងមានភាពលំបាកច្រើនដូចជាចំណាយពេលវេលាវែងគឺយើងចំណាយមន្ត្រីសម្រាប់ធ្វើការងារនឹងក៏ច្រើនដែររាល់ប្រតិបត្តិការមួយដែលកើតឡើងគឺយើងត្រូវចុះនៅគ្រប់ប្រតិបត្តិការដែលកើតមាននៅក្នុងប្រដៅយើងធ្វើដដៃឧទាហរណ៍អនុវត្តចំណាយមួយដោយប្រើប្រាក់បៀវត្សឧទាហរណ៍ថា5លានអញ្ចឹង5លានហ្នឹងយើងចុះប្រតិបត្តិការមួយហើយយើងត្រូវចុះប្រតិបត្តិការ5 6ទៀតអញ្ចឹងវាធ្វើឲ្យការងាររបស់យើងហ្នឹងយូរហើយមួយទៀតក៏យើងពិបាកក្នុងការថែរក្សាតន្ត្រីកុំព្យូទ័ររបស់យើងតែរយៈការកន្លងមកនេះដែលយើងអនុវត្តប្រព័ន្ធឃើញមានភាពងាយស្រួលតែម្ដងទី1ការចុះប្រតិបត្តិការរបស់យើងហ្នឹងគឺយើងចុះប្រតិបត្តិការចំណាយតែពេលវេលាតែ2ទៅ3នាទីទេហើយយើងបានសមត្ថផលជាច្រើនអនុវត្តប្រព័ន្ធនេះគឺវាធ្វើឲ្យយើងទី1ស្រួលទាញឯកសារស្រួលទាញតន្ត្រីពេលដែលថ្នាក់លើចង់បានឯកសារឬមួយក៏គាត់ចង់បាននៅរបាយការណ៍អីមួយគឺគាត់រងចាំតែបន្តិចទេយើងអាចទាញយកតន្ត្រីមកបានជំហានទី1នេះយើងអនុវត្តមុខងាររដ្ឋាភិបាលដែលមានកិច្ចប្រតិបត្តិការចំណូលចំណាយថវិកាប្រព័ន្ធ FMIS គឺជាប្រព័ន្ធដែលសម្រាប់រដ្ឋកម្មនៅទូទាំងប្រទេសហើយក្នុងនោះក៏មានប្រព័ន្ធសន្តិនកម្មដែលយើងអាចធ្វើសន្តិនកម្មជាមួយនឹងប្រព័ន្ធផ្សេងដូចជាប្រព័ន្ធ SC Kuda ប្រព័ន្ធពន្ធដារជាដើមហើយបើយើងប្រៀបធៀបជាមួយនឹងប្រព័ន្ធដែលយើងអភិវឌ្ឍក្នុងស្រុកដែលជាប្រព័ន្ធមិនមានសមារណកម្ម FMIS គឺជាប្រព័ន្ធដែលផ្ដល់ឲ្យយើងនៅចំណីភាពភាពទទួលធ្វើការតាមពេលវេលាបាទប្រសិទ្ធភាពអបាយកិច្ចល្អហើយចំណុចចុងក្រោយគឺប្រព័ន្ធផ្ដល់ឲ្យយើងជាជំនួយស្មារតីសម្រាប់ជួនថ្នាក់ដឹកនាំធ្វើការសម្រេចចិត្តដោយសារប្រព័ន្ធមានព័ត៌មានគ្រប់ជ្រុងជ្រោយដោយសារការជោគជ័យនៅជំហានទី1នេះយើងបានរៀបចំនៅជំហានទី2បាទក្នុងជំហានទី2នេះគឺទី1យើងដំណើរការជំហានទី2នេះគ្រោងឲ្យក្រសួងពង្រីកទៅឲ្យក្រសួងស្ថាប័នទាំងអស់ចូលរួមក្នុងប្រព័ន្ធរបស់យើងដោយរួមទាំងមន្ទីរសេដ្ឋកិច្ចនិងរដ្ឋបាលផង